ដោយសារសំណឹងឃើញពីភាពល្អប្រសើរនៃទីផ្សារគូផ្សំទៅនឹងស្ថានភាពដីនៅក្នុងតំបន់មានអំណោយផលផងនោះប្រជាកសិករនៅក្នុងសហគមន៍កសិកម្មសម្បូរមានជ័យខេត្តកំពង់ចាមបានបន្តជំរុញការដាំដំណាំស្លឹកគ្រៃបន្ថែមទៀតស្របទៅតាមផែនការរបស់ខ្លួនលោកអេងថងប្រធានសហគមន៍កសិកម្មសម្បូរមានជ័យស្ថិតនៅក្នុងភូមិសម្បូរឃុំសម្បូរភាស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមបានមានប្រសាសន៍ប្រាប់ AMS ឲ្យដឹងផងដែរថាស្លឹកគ្រៃគឺជាប្រភេទដំណាំដែលងាយស្រួលដាំនិងផ្ដល់ផលលឿនពោលគឺចំណាយពេលត្រឹមតែ3ខែក្រោយការដាក់ដាំគឺអាចប្រមូលផលនាំទៅកាន់ទីផ្សារបានលោកបានបន្តដឹងផងដែរថាមុននឹងដាំស្លឹកគ្រៃគេត្រូវជ្រើសរើសយកពូជល្អៗគល់ធំៗយកមកកាត់ឬចាក់ចោលហើយយកទៅផ្សាំបណ្ដុះឬថ្មីនៅលើដីដែលមានសំណើមឬស្រោចទឹកពីលើជាប្រចាំនៅពេលផ្សាំបានចន្លោះពី4ថ្ងៃទៅ1សប្ដាហ៍ស្លឹកគ្រៃចាប់ដាំដុះឬថ្មីហើយអាចយកទៅដាំបានដោយគេដាំមួយគុំត្រឹមតែមួយគល់ឬក៏ពីរគល់ហើយត្រូវដាំជាជួរឲ្យត្រង់ស្មើនៅក្នុងចន្លោះចម្ងាយពី3ទៅ4សង់ទីម៉ែត្រអាស្រ័យទៅតាមស្ថានដីលោកប្រធានសហគមន៍រំនេះបានអះអាងថាដំណាំស្លឹកគ្រៃនេះនៅក្នុងមួយឆ្នាំយើងអាចដាំវាបាន3ទៅ4ដងចំណែកតម្លៃរបស់វាវិញសម្រាប់ការបោះដុំទៅឲ្យឈ្មោះកណ្ដាលដែលទៅយកទៅដល់ចម្ការគឺស្ថិតក្នុងចន្លោះពី900ទៅ1200រៀលក្នុងមួយគីឡូក្រាមស្លឹកគ្រៃបានតម្លៃខ្ពស់នៅរដូវប្រាំងប៉ុន្តែធ្លាក់ថ្លៃនៅរដូវវស្សាដោយសារតែរដូវវស្សាមានព្រៃធ្លាក់ច្រើនស្លឹកគ្រៃដុះលូតលាស់ល្អមិនចាំបាច់ចំណាយលុយទិញព្រៃបូមទឹកដោយរដូវប្រាំងនោះទេលោកបានបន្ថែមផងដែរថាបើលក់ក្នុងតម្លៃខាងលើសហគមន៍អាចទទួលបានប្រមាណជា8.4លានរៀលនៅក្នុងមួយថ្ងៃកសិផលស្លឹកគ្រៃរបស់សហគមន៍នៅបានធ្វើឡើងដោយរៀបចំជាផែនការត្រូវការដាំដុះឲ្យបាន1000តោននៅក្នុងមួយឆ្នាំកាលពីឆ្នាំ2019សហគមន៍ប្រមូលផលបានតែ470តោនតែប៉ុណ្ណោះនៅលើផ្ទៃដីដាំដុះប្រមាណជាជាង30ហិកតាហើយនៅក្នុងឆ្នាំ2020នេះទំនផលបានកើនឡើងបន្តិចដូច្នេះនៅក្នុងឆ្នាំ2021សហគមន៍បានពង្រីកផ្ទៃដីនិងចែកផ្ទៃនៃការដាំដុះបន្ថែមទៀតប៉ុន្តែដោយសារតែវិបត្តិ COVID-19 បានធ្វើតម្រូវការទីផ្សារបានធ្លាក់ចុះលោកក៏បានបញ្ជាក់ផងដែរថាប្រជាសហគមន៍របស់លោកមានសមាជិកប្រមាណជា60គ្រួសារដែលប្រកបរបរដាំស្លឹកគ្រៃទាំងអស់នេះប្រជាជននៅក្នុងភូមិបានងាកមកដាំស្លឹកគ្រៃមានរយៈពេលជាង3ឆ្នាំមកហើយការដាំស្លឹកគ្រៃទាំងអស់នេះបានធ្វើឲ្យពួកគាត់មានជីវភាពទូទៅជាងមុនខណៈដែលស្លឹកគ្រៃងាយស្រួលដាំងាយស្រួលមើលថែនិងមិនសូវហត់និងមានតម្រូវការខ្ពស់នៅទីផ្សារហើយដូច្នេះហើយលោកនឹងរៀបចំទៅតាមគម្រោងការដែលលោកមានដោយពង្រីកទៅលើផ្ទៃដីដាំដុះឲ្យបានគ្រប់60ហិកតាទើបអាចសម្រេចបានតាមផែនការទទួលបានបរិមាណគ្រប់ចំនួន1000តោននៅក្នុងមួយឆ្នាំដែលសហគមន៍បានគ្រោងទុក